គេថាជាងកញ្ចក់ដូចជាងសំណង់ជឿមិនជឿមើលខ្លួនឯងនេះគ្រាន់តែសាច់រុះចែដូរពណ៌តម្រាំតែរុះដល់កញ្ចក់ទៀតខ្ញុំខ្ជិលនិយាយហើយសុំអួតមួយកញ្ចក់នេះតិចបងអូនសាច់តតាំងថ្ងៃទី4ខែ2តមិនដំបងគឺម៉ូតនេះបន្ទាប់ពីប្រើបានរយៈពេល1ខែ4ថ្ងៃក៏ត្រឡប់មកវិញនៅថ្ងៃទី6ខែ5ថែមគោលដូរម៉ូតថ្មីជាមួយនឹងម៉ូតនេះឯងបន្ទាប់ពីប្រើបាន1ខែ4ថ្ងៃលើកនេះគឺគាត់ត្រឡប់មកវិញម្ដងទៀតសរុបទៅសាច់កញ្ចក់តគឺ2ខែជាងហើយតែបងអូនគឺថាតាន់សាហាវអត់មានហើបគល់ជ្រាបទឹកអីមិនតិចទេបន្ទាប់ពីរូបពណ៌ចាស់អស់ហើយគឺខ្ញុំចាប់ផ្ដើមស្អាតគោលស្អាតសាច់ដើម្បីយើងថែមគោលឲ្យស្អាតដូចថ្មីសូមកាត់បងអូនមួយឥឡូវនេះថ្នាក់សិក្សាកញ្ចក់វគ្គខ្លីអនឡាញរបស់យើងគឺមានពីរវគ្គកំពុងតែដំណើរការមានវគ្គរៀបត្បូងកូនកំមុំតន់សម័យមួយនិងមួយទៀតគឺវគ្គច្នៃម៉ូដចម្រុះចូលគ្នាមួយវគ្គតម្លៃត្រឹមតែ25ដុល្លារឯងបងអូនសម្រាប់ថ្នាក់ច្នៃម៉ូដចម្រុះរបស់យើងគឺចំណេញមែនទែនបងយើងរៀនចំនួន5មេរៀនវែងវែងក្នុងនោះគឺយើងរៀនសុទ្ធតែម៉ូដតន់សម័យម៉ូដចាក់ផុសម៉ូដ Y2K តាក់ទងនឹងការគូរតប ombre ការប្រើប្រាស់ក្រមប្រើចែប្រិកដែលគេពងនិយមការប្រើប្រាស់ឆាមនិងកម្មផ្សេងផ្សេងត្រឡប់មកម៉ូដកញ្ចក់យើងវិញយកមកគឺគាត់ដឹងធ្វើម៉ូដអីទេមកដល់ភ្លាមក៏ឃើញកញ្ចក់ជាងប៉ុកកំងយកឲ្យដូចជាងមកតែគាត់អត់ស្រឡាញ់ឆាមអត់ស្រឡាញ់អីទេក៏សុំអត់ចឹងខ្ញុំក៏ឆ្នៃតាមនឹងហើយខ្ញុំអត់ចង់ឲ្យបានដូចគ្នាគឺខ្ញុំកែខ្លះខ្លះដៃនាងគូពោប្រាក់ពីក្រៅតែខ្ញុំគូផពណ៌សពីលើវិញចេញមកគឺស្អាតម្យ៉ាងម្នាក់ពីដៃជាងចាបន្ទាប់មកម៉ូដយើងគឺរួចរាល់ឃើញអត់បងអូនថែមគល់មែនណាប៉ុន្តែស្អាតដូចថ្មីចឹងណាបើម៉ូខ្ញុំម្នាក់ម្នាក់បែកចិត្តពីជាងអត់កើតទេហើយបើនិយាយពីម៉ូដវិញចាគឺគូឲ្យភ្លឹងភ្លឹងវគឺថាចំវអែនអនកវត្តកតុយចេញមកស្អាតហ្មងបងអូនចង់បានម៉ូដបែបហ្នឹងប៉ុន្តែជាកញ្ចក់បិទក៏អាចកំងបានដែរណាជាងធានាឲ្យទាំងម៉ូដទាំងគុណភាពបងអូនចាប់អារម្មណ៍អាច chat ចូល page បាន។